ប្រិយមិត្តទាំងអស់គ្នាវិលត្រឡប់មកជួបគ្នាសារជាថ្មីជាមួយនឹងរឿងភាគថ្មីទៀតហើយថ្ងៃនេះ admin មានរឿងថ្មីមួយបាទកំពូលម្ចាស់ស្ត្រីតថ្លៃបាទគឺរឿងភាគចិនបាទគឺរឿងប្រភេទចិនសម័យថ្មីបាទគឺតួឯកស្រីរបស់យើងទាំងតួឯកប្រុសបាទគឺស្រស់ស្អាតខ្លាំងមែនទែនចឹងបើសិនជាប្រិយមិត្តទាំងអស់គ្នាចង់ទស្សនានៅរឿងមួយនេះបាទអាចធ្វើការចូលទស្សនាបានដោយអត់គិតថ្លៃជាមួយនឹង website របស់ admin បាទចឹង link website admin នឹងដាក់នៅក្នុង comment ណាអាចចូល check មើលបានឬក៏ link Telegram ភាគច្រើន admin ចង់ឲ្យអ្នកនរគ្នា join នៅ Telegram វិញណាងាយស្រួលក្នុងការដាក់រឿងទៅអ្នកនរគ្នាអាចមើលបានភ្លាមភ្លាមអញ្ចឹងណាដោយសារដាក់នៅក្នុង YouTube ពេលខ្លះរឿងថ្មីថ្មីខ្លះគឺអត់ទាន់បាន update ចូលទេអញ្ចឹងខ្ញុំនឹងដាក់ចូលក្នុង Telegram មុនអញ្ចឹងសង្ឃឹមថាអ្នកនរគ្នាអាចធ្វើការ join នៅ channel បាទឬក៏ក្រុម Telegram បើខ្ញុំបានដែលខ្ញុំដាក់នៅក្នុង comment អញ្ចឹងសម្រាប់អ្នកថ្មីបាទចូលមកកុំភ្លេចជួយ subscribe នៅ channel YouTube អ្នកមួយផងហើយជួយ like ជួយ share ម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីទៀតហ្នឹងហើយហើយរបៀបមើលអីគឺងាយស្រួលទេគឺយើងពេលដែលអ្នកនរគ្នា join link ឬក៏ចូលមកកាន់ website បាទគឺបើសិនជាចូលមកកាន់ website គឺវាចេញបែបនេះចឹងបើសិនជាអ្នកគ្នាចុច link ដូចខ្ញុំចុចនៅក្នុងរឿងអញ្ចឹងឡើយខ្ញុំចូលទៅចឹងបើសិនអ្នកនរគ្នាចុច link នៅក្នុង Telegram របស់ខ្ញុំបាទគឺវាចេញមកទម្រង់បែបនេះណាអញ្ចឹងគ្រាន់តែធ្វើការចូលមកដល់បែបនេះគ្រាន់តែចុចនៅលើរឿងហ្នឹងបាទគឺវានឹងដើរហើយអញ្ចឹងងាយស្រួលទេអឺសម្រាប់អ្នកដែល join ពី YouTube ទៅទៅដល់ក្រុម Telegram ខ្ញុំសូមទៅបង្ហាញនៅក្នុង Telegram តិចអញ្ចឹងពេលដែលអ្នកនរគ្នា join មកដល់ Telegram គឺវាមានទម្រង់បែបនេះណា OK អញ្ចឹងវាមាន list ចំណងជើងរឿងមួយមួយ ដែលខ្ញុំដាក់អញ្ចឹងអឺរឿងខ្លះគឺមាន blue tick នៅខាងមុខហ្នឹងគឺរឿងហ្នឹងគឺបានបញ្ចប់ហើយហើយខ្ញុំនឹងដាក់ពាក្យថាចប់នៅខាងកន្ទុយចំណងជើងរឿងអញ្ចឹងណាហើយរឿងដែលអត់តន់ចប់គឺឃើញរូបដូចដូចទូរទស្សន៍ icon របស់ទូរទស្សន៍ហ្នឹងអ្នកនរគ្នាអាចមើលទៅហើយចុចលើកន្លែងរឿងមួយណាដែលអ្នកនរគ្នាចង់មើលណាដូចរឿងខ្ញុំប្រាប់មិញរឿងខ្ញុំប្រាប់មិញចាំតិចខ្ញុំរកឲ្យមើលបាទកំពូលម្ចាស់ស្ត្រីនេះនេះរឿងនេះអញ្ចឹងឧទាហរណ៍ថាអ្នកនរគ្នាមើលរឿងហ្នឹងគ្រាន់តែចុចលើរឿងហ្នឹងមកឃើញទេឃើញវាចេញអឺរឿង poster រឿងហើយនឹង link រឿងអញ្ចឹងខ្ញុំចុច link ហ្នឹងមកវានឹង direct ទៅដល់កាន់ website ហ្នឹងហើយណា OK អញ្ចឹងងាយស្រួលហើយអញ្ចឹងការមើលអីងាយស្រួលដែរអញ្ចឹងអឺខ្ញុំនឹងដាក់ខ្ញុំមាន channel 2អញ្ចឹងអ្នកនរគ្នាអាចមើលទៅតាម YouTube ហ្នឹងអញ្ចឹងក្នុង YouTube ហ្នឹងគឺនឹងបញ្ជាក់អ្នកនរគ្នាថាត្រូវចូលទៅ website មួយណាឬក៏ក្រុមមួយណាអញ្ចឹងអ្នកនរគ្នាចុចតាមការណែនាំហ្នឹងទៅអញ្ចឹងហើយរឿងមានច្រើនខ្លាំងមែនទែនតាក់ទងមួយរឿងភាសាខ្មែរបាទក្នុង website ហ្នឹងគឺសុទ្ធតែភាសាខ្មែរទាំងអស់អញ្ចឹងឃើញកន្លែងនេះគេដាក់ complete ហ្នឹងគឺរឿងហ្នឹងគឺបានបញ្ចប់ហើយអញ្ចឹងហើយមានរឿងខ្លះគឺមើលអត់បានឬក៏ដាច់ភាគអញ្ចឹងអ្នកនរគ្នាជួយ comment ប្រាប់ខ្ញុំតិចខ្ញុំទៅ update ជូនអញ្ចឹងណាអញ្ចឹងអត់មានអីច្រើនទេអញ្ចឹងប៉ុណ្ណឹងអរគុណច្រើនអ្នកនរគ្នាជួបគ្នាវីដេអូក្រោយទៀត។